កម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជាគម្រោងលើកកម្ពស់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងសេរីភាពខាងការបញ្ចេញមតិនៅកម្ពុជាចា៎នាងខ្ញុំសេនសេរីភាពសូមជម្រាបសួរលោកលោកស្រីបងប្អូនប្រិយមិត្តដែលកំពុងតាមដានស្ដាប់កម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជាជាទីគោរពនិងជាទីរាប់អានចា៎ហើយនៅថ្ងៃនេះថ្ងៃប្រហោះ400ខែចែកឆ្នាំជូតទស័កពុទ្ធសករាជ2564ចាស់ត្រូវនៅថ្ងៃទី1ខែមេសាគ្រិស្តសករាជ2021ចាស់ហើយនៅថ្ងៃនេះយើងនឹងពិភាក្សាទៅលើប្រធានបទសិទ្ធិទទួលព័ត៌មានចាស់ហើយលទ្ធភាពនិងឧបសគ្គនានាហើយនៅក្នុងនោះយើងក៏មានវាគ្មិន3រូបដែរចាស់ទី1គឺអាយដាមមាសសុភ័ណ្ឌអនុរដ្ឋលេខាធិការនិងជាអ្នកណែនាំពាក្យនៃក្រសួងព័ត៌មានចាស់សូមជម្រាបសួរអាយដាមចាហើយមួយរូបទៀតគឺលោកផានភពបរមីចាប្រធានជាន់ខ្ពស់នៃកម្មវិធីចាសូមជម្រាបសួរចាចាហើយមួយរូបទៀតហ្នឹងគឺកញ្ញាឌិនដានីតាចានិស្សិតផ្នែកនីតិសាស្ត្រនៅសាកលវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចចាសូមជម្រាបសួរកញ្ញាចាជំរាបសួរបងចាចាឲ្យកម្មវិធីនេះលោកលោកស្រីក៏អាចស្ដាប់ផ្ទាល់តាមរយៈស្ថានីយ៍វិទ្យុ FM 105.5 MHz នៅរាជធានីភ្នំពេញចាឲ្យយើងនឹងមានផ្សាយបន្តផ្ទាល់ទៅតាមបណ្ដាខេត្តចំនួន4ទៀតផងដែររួមមាន FM 102.5 នៅខេត្តព្រះសីហនុ FM 88នៅខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងវិទ្យុបុប្ផា FM 105នៅខេត្តកោះចេះផងដែរចាហើយនៅក្នុងនោះលោកលោកស្រីក៏អាចទស្សនាជាវីដេអូផ្សាយផ្ទាល់ដែរតាមរយៈទំព័រ Facebook របស់ឆាមដូសិទ្ធិមនុស្សកម្ពុជាដែលមានអាសយដ្ឋាន Cambodia Center for Human Rights ឬក៏ជាភាសាខ្មែរដាក់ថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចាលោកលោកស្រីអាចលើកជាមតិយោបល់ឬក៏ដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment ដែលយើងកំពុងចែកពិភាក្សានេះលោកលោកស្រីអាចពិភាក្សាជាមួយវាគ្មិនយើងបានចាហើយនៅក្នុងនោះលោកលោកស្រីក៏អាចហៅមកកាន់ទូរស័ព្ទចំនួន3ខ្សែផងដែរខ្សែទី1គឺ016ខ្សែទី2គឺ06កុតខ្សែទី3គឺ098ដែលមានលេខ20កុត20កុត17ចាចាហើយនៅក្នុងកម្មវិធីនេះដែរយើងក៏មានការចាក់ផ្សាយឡើងវិញទៅតាមវិទ្យុ Sweet FM 93.5 នៅ 93.25 នៅខេត្តកំពតវេលាម៉ោង10ម៉ោង5រហូតដល់ម៉ោង6ល្ងាចនេះផងដែរចាចាហើយនាងខ្ញុំក៏សូមជម្រាបផងដែរថារាល់ការបញ្ចេញមតិយោបល់នៅក្នុងកម្មវិធីនេះសូមលោកលោកស្រីប្រើប្រាស់ពាក្យពេចន៍ប្រកបដោយក្រមសីលធម៌ចាស់ជៀសវាងការប្រើពាក្យអសុរោះឬក៏ការជេរប្រមាថប៉ះពាល់ដល់កិត្តិយសអ្នកដទៃជាពិសេសគឺអង្គព្រះមហាក្សត្រលោកអ្នកនាងអាចស្ដាប់សម្ដែងផ្ទាល់បានតាមរយៈគេហទំព័ររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា cchr.cambodia.org/khmer/radio ហើយលោកអ្នកដែលជាពលរដ្ឋនោះនៅសហរដ្ឋអាមេរិកក៏អាចស្ដាប់វិទ្យុសិទ្ធិមនុស្សកម្ពុជាតាមរយៈការហៅទូរស័ព្ទមកលេខ712-432-32-10កុដដោយឥតគិតថ្លៃចាសលោកអ្នកស្ដាប់ជាទីមេត្រីសិទ្ធិទទួលបានព័ត៌មានគឺមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋគ្រប់រូបសម្រាប់កម្មវិធីផ្ទាល់សិទ្ធិទទួលបានព័ត៌មានត្រូវបានការពារដោយច្បាប់ជាតិនិងអន្តរជាតិផងដែរចាសលើសពីនេះទៅទៀតចាសកម្ពុជាក៏បានបង្កើតសេចក្តីព្រៀងច្បាប់មួយស្តីពីសិទ្ធិទទួលបានព័ត៌មានដែលមានគោលបំណងធានាឲ្យប្រជាពលរដ្ឋគ្រប់រូបទទួលបានសិទ្ធិនិងសេរីភាពក្នុងការទទួលព័ត៌មានពេញលេញចាសប៉ុន្តែសេចក្តីព្រៀងច្បាប់នេះនៅមិនទាន់បានចូលជាធរមាននៅឡើយទេចាសដូច្នេះថាតើបច្ចុប្បន្នប្រជាពលរដ្ឋបានទទួលព័ត៌មានពេញលេញហើយឬនៅហើយសេចក្តីព្រៀងច្បាប់នេះនឹងចូលជាធរមានរួមទាំងប្រកាសឲ្យប្រើនៅពេលណាចាស់លោកវិក្មិនយើងទាំង3រូបលោកនឹងជម្រាបជូនទៅដល់សាធារណជនទៅលើប្រធានបទនេះទាំងអស់គ្នាចាជាដំបូងនេះខ្ញុំសូមជូនទៅអាយដាមមីសភ័ណ្ឌចាចាអាយដាមមីសភ័ណ្ឌចានេះខ្ញុំសូមជម្រាបសួរសាជាថ្មីចាអាយដាមអាចជម្រាបបន្តិចថាតើអ្វីទៅជាសិទ្ធិទទួលបានព័ត៌មានចាសូមអរគុណពាក់ព័ន្ធទៅនឹងធានាបទរបស់យើងថ្ងៃនេះគឺយើងនឹងពិភាក្សាអំពីសេចក្តីព្រៀងច្បាប់សិទ្ធិទទួលព័ត៌មានអញ្ចឹងដោយបងប្អូនវិជ្ជាពលរដ្ឋលោកបានដឹងហើយថានៅក្នុងបរិបទ
ในประเทศจักรกัมพูชาជាប្រទេសដែលប្រកាន់ភ្ជាប់នៅរបបលទ្ធិប្រជាធិបតេយ្យសេរីពហុបកអាស្រ័យរដ្ឋធម្មនុញ្ញនោះគឺសិទ្ធិសេរីភាពជាមូលដ្ឋាននៅក្នុងបរិបទនៃប្រព័ន្ធនយោបាយរបស់យើងនាពេលបច្ចុប្បន្ននេះគឺការទទួលបានព័ត៌មានជាផ្នែកមួយនៃសិទ្ធិសេរីភាពនៅក្នុង ប្រព័ន្ធលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅក្នុងប្រជាណាចក្រកម្ពុជាដែលមើលឃើញនៅសារៈសំខាន់និងដើម្បីលើកកម្ពស់ការតែប្រសើរឡើងនៃការចូលរួមរបស់សាធារណជនក៏ដូចជាប្រជាពលរដ្ឋកម្ពុជានៅក្នុងការចូលរួមចំណែកនៅក្នុងការអភិវឌ្ឍប្រទេសជាតិរបស់យើងឲ្យបានរីកចម្រើនទៅរាជរដ្ឋាភិបាលកម្ពុជាបានប្រគល់ភារកិច្ចជូនក្រសួងព័ត៌មាន នៅក្នុងការដឹកនាំរៀបចំតាក់តែងសេចក្តីព្រាងច្បាប់សិទ្ធិទទួលព័ត៌មាននេះឡើងដើម្បីធ្វើយ៉ាងណាបំពេញបន្ថែមនៅការលើកកម្ពស់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋកម្ពុជាក្នុងការទទួលបានព័ត៌មានពីស្ថាប័នសាធារណៈដើម្បីចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក្នុងការកសាងប្រទេសរបស់យើងបាទ អរគុណច្រើនអឺជូនទៅអឺលោកបរមីចាសសូមមានអ្វីចង់បន្ថែមទេតើអ្វីទៅជាសិទ្ធិទទួលបានព័ត៌មានចាសអរគុណអរគុណបាទសូមអរគុណអំព័ន្ធអត់ខាត់ការជាអ្នកនាំពាក្យសូមព័ត៌មានអឺជួរមិតតាហើយក៏ដូចជាប្រិមិត្តអំទាំងអស់របស់ កម្មវិធីមជ្ឈុសិទ្ធិមនុស្សកម្ពុជានិងអ្នកសម្របសម្រួលផងដែរបាទចា៎សម្រាប់ខ្ញុំយកឃើញថាសិទ្ធិទទួលព័ត៌មានគឺមានន័យថាសិទ្ធិទទួលបានមានគ្រប់ក្នុងពីអាបានរត់ឬក៏ស្ថាប័នសាធារណៈនៅលើព័ត៌មានសាធារណៈទាំងឡាយដើម្បីដោះស្រាយនៅបញ្ហាឬការទួលណាមួយរបស់ប្រជាពលរដ្ឋ ហើយលើកឡើងតែប្រភេទព័ត៌មានសម្ងាត់ទាំងឡាយណាដែលកំណត់ដោយច្បាប់ហើយរដ្ឋស្ថាប័នរដ្ឋមានទីនីក្នុងការសម្របសម្រួលដើម្បីធានាឲ្យបាននៅព័ត៌មានទាំងនោះតាមគ្រប់ភាសាគ្រប់ទម្រង់ដើម្បីធានាថាប្រជាពលរដ្ឋទទួលបានព័ត៌មានទាំងនោះយកទៅដោះស្រាយនៅបញ្ហារបស់ពួកគេឬដើម្បីយកទៅអភិវឌ្ឍនៅចំណេះដឹងជំនាញរបស់ពួកគេ ក៏ដោយជាផ្ដល់លទ្ធភាពឲ្យពួកគេចូលរួមទៅក្នុងកិច្ចការនានាក្នុងការអភិវឌ្ឍនៅសង្គមកម្ពុជារបស់យើងបាទចាចាអរគុណច្រើនលោកបរមីចាឥឡូវនេះខ្ញុំសូមជូនទៅដានីនីតាចានីតាចាយើងឃើញថាចាបងចាយើងឃើញថាសិទ្ធិទទួលបានព័ត៌មានវាមានសារៈសំខាន់ណាស់សម្រាប់ ប្រជាពលរដ្ឋគ្រប់រូបថាតើសិទ្ធិទទួលបានព័ត៌មានប្រជាពលរដ្ឋនាពេលបច្ចុប្បន្នជាពិសេសយុវជននឹងថាគាត់ទទួលបានព័ត៌មានក្នុងការអភិវឌ្ឍប្រទេសដោយមានភាពចម្រុះយ៉ាងម៉េចដែរនៅក្នុងប្រទេសកម្ពុជាចា៎ចា៎បងសម្រាប់ការទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋជាពិសេសយុវជននាពេលបច្ចុប្បន្ននេះឃើញថាមានលក្ខណៈទូលំទូលាយ ដូចជាមានប្រព័ន្ធផ្សព្វផ្សាយទាំងប្រព័ន្ធផ្សព្វផ្សាយតាមរយៈទូរទស្សន៍តាមរយៈកាសែតវិទ្យុក៏ដូចជាការផ្សព្វផ្សាយនៅតាមថ្នាក់ភូមិឃុំសង្កាត់ថ្នាក់មូលដ្ឋានហើយនៅថ្នាក់ជាតិទៀតហើយចំពោះការទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋនៅតាមថ្នាក់មូលដ្ឋានគឺថ្នាក់ក្រោមជាតិនៅតាមតំបន់ជនបទក៏ដូចជា នៅតាមខេត្តគឺឃើញថាមានភាពប្រសើរជាងមុនហើយដោយសារថាមានឃើញការបិទព័ត៌មាននៅតាមភូមិឃុំមានការផ្សព្វផ្សាយឧទាហរណ៍ថាឥឡូវហ្នឹងមានការផ្សព្វផ្សាយពីវិធានការបង្ការជំងឺ COVID-19 ជាដើមគឺឃើញថាមានការផ្សព្វផ្សាយទូលំទូលាយហើយចំពោះការផ្សព្វផ្សាយពី តើតំទៅនឹងសេវាសាធារណៈដូចជាតើតំទៅនឹងការធ្វើសម្បត្តិកំណើតលិខិតអាពាហ៍ពិពាហ៍
តែសញ្ញាបានឬក៏ការចោះឈ្មោះបោះឆ្នោតឯជាដើមគឺឃើញថាមានការផ្សព្វផ្សាយក៏ទូលំទូលាយដែរនៅតាមថ្នាក់មូលដ្ឋានចា៎ហើយប្រជាពលរដ្ឋនៅតំបន់ទីប្រជុំជនដូចជាពិសេសរាជធានីភ្នំពេញវិញឃើញថាមានគាត់ទទួលបានព័ត៌មានច្រើនទាក់ទងនឹងបញ្ហា COVID-19 អញ្ចឹងការបង្ការជំងឺ COVID-19 ហ្នឹងក៏ឃើញថាមានការបង្ការបានច្រើនដែរប្រជាពលរដ្ឋដូចជាប្រជាពលរដ្ឋក៏ទទួលបានព័ត៌មានច្រើនគាត់យល់ដឹងពីការវិធានការបង្ការឃើញថាគាត់មានការពាក់ម៉ាស់បញ្ហាករសារកម្រិតហើយមានការ scan QR code នៅតាមហាងពិចារណាដែលខ្ញុំឃើញពីច្រើនគឺគេដាក់ជាការ scan QR code ហ្នឹងវិធានការទាំងអស់ហ្នឹងឃើញថាមានការផ្សព្វផ្សាយទូលំទូលាយតែក៏មានចំណុចមួយចំនួនតូចដែលអាចថាមិនទាន់ទូលំទូលាយត្រង់ការផ្សព្វផ្សាយអំពីពាក់ព័ន្ធទៅនឹងច្បាប់ហ្នឹងចា៎តែប៉ុន្តែច្បាប់ចំពោះខ្ញុំនិស្សិតច្បាប់តលខ្ញុំនៅតែមិនតន់ជាថាយល់ដឹងទាំងអស់ហើយច្បាប់របស់ខ្ញុំយល់ដឹងដែរអាចថាខ្ញុំស្ការជ្រាវអញ្ចឹងណាប៉ុន្តែកន្លែងហ្នឹងខ្ញុំមានជាសំណើមួយចំនួនដែរទៅដល់ក្រសួងនិងស្ថាប័នពាក់ព័ន្ធឲ្យសបស្ាយច្បាប់ឲ្យកាន់ទៅទលំទលាជាងនឹងទៀតដើម្បីឲ្យប្រជាពលរដ្ឋយើងគាត់មានសិទ្ធិយល់ដឹងគាត់ទទួលបានការយល់ដឹងពីសិទ្ធិសេរីភាពរបស់ខ្លួនណាឲ្យកាន់តែប្រសើរជាងនឹងពួកអីជាក់ស្ដែងទៅនឹងសិទ្ធិទទួលបានព័ត៌មានគឺជាសិទ្ធិមួយនៅក្នុងដែលមានចែងនៅក្នុងច្បាប់អន្តរជាតិគឺកតិកាសញ្ញាពលរដ្ឋនិងនយោបាយក៏ដូចជាស្ដីប្រកាសជាសកលសិទ្ធិមនុស្សដែលសិទ្ធិទទួលបានព័ត៌មាននឹងគឺពាក់ព័ន្ធទៅនឹងសិទ្ធិបច្ចេកមតិនិងសិទ្ធិចូលរួមក្នុងជីវភាពនយោបាយអញ្ចឹងសិទ្ធិទាំង3ហ្នឹងគឺវាមានតំណែងទៅនឹងគ្នាអញ្ចឹងទៅពេលដែលបើសិនបើការផ្សព្វផ្សាយអំពីច្បាប់ដែលពាក់ព័ន្ធទៅនឹងឬទាំងអស់ហ្នឹងបានទូលំទូលាយទៅដល់ប្រជាពលរដ្ឋតាមមូលដ្ឋានផងទាំងប្រជាពលរដ្ឋដែលគាត់មិនមែនជាអ្នកច្បាប់ណាដែលគាត់មិនមែនជាអ្នកសិក្សាច្បាប់ឯជាដើមហ្នឹងគឺតាមតែតសាជឹងនឹងទៀតគឺគាត់នឹងអនុវត្តនៅសិទ្ធិរបស់ខ្លួនហើយក៏ដូចជាអាចការពារខ្លួនពីការលំពៀងពីរឿងដែលកើតមានឯជាដើមអញ្ចឹងអាហ្នឹងជាការយកឃើញរបស់ខ្ញុំតាមទៅនឹងការសិក្សានិងការទទួលបរិញ្ញាបត្រនេះពេលបច្ចុប្បន្នណាខ្ញុំមានប៉ុណ្ណឹងបងអរគុណចាអរគុណច្រើននីតាចាជូនទៅលោកបរមីចាលោកបរមីចាលោកបរមីដែលសារថាសារៈសំខាន់របស់សិទ្ធិទទួលបានព័ត៌មានហ្នឹងយើងឃើញថានាសម័យនេះយើងឃើញថាបញ្ហារីករាលដាលនៃជំងឺ COVID-19 ហ្នឹងយើងឃើញថាដូចនីតាបានជំរាបអញ្ចឹងហាដូចនីតាបានលើកឡើងមិញហើយថាមានការលើកមានការផ្សព្វផ្សាយបានច្រើនហើយប្រជាពលរដ្ឋហ្នឹងទទួលបានព័ត៌មានបានច្រើនណាចាប៉ុន្តែបើសិនជាពាក់ព័ន្ធជាមួយនឹងបញ្ហាច្បាប់អីផ្សេងផ្សេងហ្នឹងនៅមិនទាន់បានទូលំទូលាយនៅឡើយទេចាលោកបរមីយល់ឃើញយ៉ាងម៉េចដែរចាបាទអរគុណសម្រាប់សំណួរនេះសិទ្ធិទទួលព័ត៌មានមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋនៅទូទាំងពិភពលោកផងដែរហើយនៅក្នុងរដ្ឋធម្មនុញ្ញនៃរាជាណាចក្រកម្ពុជានៅក្នុងមាត្រា31ក៏បានចែងថាកម្ពុជាយើងទទួលស្គាល់និងគោរពសិទ្ធិមនុស្សដែលមានចែងក្នុងធម្មនុញ្ញនៃអង្គការសហជីវជាតិចា៎ដែលប្រកាសជាសកលស្ដីពីសិទ្ធិមនុស្សនិងកិច្ចការសញ្ញាទាំងឡាយណាដែលពាក់ព័ន្ធទៅនឹងសិទ្ធិនិយាយដែលថាប៉ុន្តែនឹងសិទ្ធិមនុស្សអញ្ចឹងសិទ្ធិនេះវាមានសារៈសំខាន់ណាស់ហើយជាទូទៅការនៅពេលដែលទទួលបានព័ត៌មានគ្រប់គ្រាន់គឺថាយុវជនក្តីជាពលរដ្ឋទូទៅក្តីគឺថាមានឱកាសក្នុងការចូលរួមដោះស្រាយនៅបញ្ហាតល់របស់ពួកគេក៏ដូចជាក្រុមគេក៏ដូចជាប្រទេសជាតិទាំងមូលអញ្ចឹងដូចញ្ញាតាបានលើកឡើងមិញអញ្ចឹងឧទាហរណ៍ដូចរឿង COVID-19 អញ្ចឹងបើសិនយើងបានផ្សព្វផ្សាយជ្រួតជ្រាបទូទាំងប្រទេសតម្រូវឲ្យជាពលរដ្ឋចូលរួមគ្រប់កលតិស័កគ្រប់ស្ថានភាពទាំងការអនុវត្តក៏ដូចជាទាំងការគោរពច្បាប់អីផ្សេងផ្សេងហ្នឹងនេះគឺជាការចូលរួមចំណែកមួយដ៏ធំដើម្បីដោះស្រាយនៅបញ្ហាធំធំនានានៅក្នុងកម្រិតប្រទេសជាតិទាំងមូលតែម្ដងហើយមិនត្រឹមពីទាំងនេះគឺគាត់អាចក្រៅពីនេះក៏គាត់អាចដោះស្រាយបញ្ហាខ្លួនគាត់ផងដែរហើយក៏ដូចជាថែមទាំងឲ្យពួកគាត់ហ្នឹងអាចបង្កើននៅចំណែកជំនាញរបស់ពួកគាត់ហ្នឹងសម្រាប់ចូលរួមអភិវឌ្ឍប្រទេសក៏ដូចជាអភិវឌ្ឍនៅក្នុងក្រមគ្រួសារខ្លួនឯងរបស់គាត់ហើយយើងសង្កេតឃើញថាដោយនីតាលើកឡើងមុនហ្នឹងថាបច្ចុប្បន្នមានការទទួលបានព័ត៌មានច្រើនអំពីស្ថាប័នសាធារណៈជាការពិតតែដោយតាមវិស័យចា៎តាមអ្វីដែលខ្ញុំសង្កេតមើលឧទាហរណ៍ថាក្នុងវិស័យសុខាភិបាលវិស័យសុខភាព
ពាក់ព័ន្ធនឹងកូវីដនេះបច្ចុប្បន្ននេះយើងឃើញថាវាជាការអនុវត្តមួយដ៏ល្អប្រសើរនៅក្នុងការផ្តល់ព័ត៌មានជូនប្រជាពលរដ្ឋប៉ុន្តែនៅក្នុងវិស័យផ្សេងៗទៀតក៏មិនទាន់បានផ្សព្វផ្សាយជាទូលំទូលាយនៅឡើយដែរឧទាហរណ៍រឿងបញ្ហារ៉ែបញ្ហាអភិបាលកិច្ចផ្សេងៗមួយចំនួនយើងឃើញថាស្ថាប័នសាធារណៈមិនទាន់បានផ្សព្វផ្សាយឲ្យខ្លាំងក្លាទៅឡើយទេប៉ុន្តែ យើងឃើញថាមានខាងវិជាពលរដ្ឋឬក៏ដូចជាខាងវិស័យសាព័ត៌មានមួយចំនួនទីអ្នកដើរតួជំនួសក្នុងការផ្សព្វផ្សាយនៅលើបញ្ហាទាំងអស់នេះដែលឡែកក្រៅពីវិស័យសុខាភិបាលយើងឃើញមានខាងសង្គមកិច្ចខាងអីក៏ឃើញមានការផ្សព្វផ្សាយព័ត៌មានមួយចំនួនភាសាដែរបាទអញ្ចឹងជាសរុបមកយើងឃើញថាប្រតិកម្មវិស័យដែលស្ថាប័នសាធារណៈក្នុងការធ្វើការផ្សព្វផ្សាយទាំងនេះ អាចមើលឃើញអំពីសមត្ថភាពក្នុងរបស់មន្ត្រីសាធារណៈនៅក្នុងការផ្សព្វផ្សាយព័ត៌មានក៏ដូចជាក្នុងការផលិតព័ត៌មានដល់ជូនប្រជាពលរដ្ឋហើយក៏យើងអាចមើលឃើញថាស្ថាប័នសាធារណៈមួយចំនួនមិនទាន់ត្រៀមលក្ខណៈរួចរាល់សម្រាប់ដាក់ថវិកាក្នុងការធ្វើការផ្សព្វផ្សាយឬយ៉ាងណាទេបាទអញ្ចឹង ជាទូទៅយើងឃើញថាមានការប្រសើរឡើងនៅក្នុងការផ្តល់ព័ត៌មានពិសេសនៅក្នុងសម័យកូវីដ-19នេះហើយអ្វីដែលយើងគួរយកចិត្តទុកដាក់បន្ថែមទៀតថាតើនៅក្នុងសម័យកូវីដ-19នេះតើតើយើងគួរតែផ្តល់ព័ត៌មានអ្វីដែលជាចាំបាច់បន្ថែមទៀតទៅដល់ប្រជាពលរដ្ឋដើម្បីអាចឲ្យពួកគាត់ដោះស្រាយនៅបញ្ហាលំបាកនានានៅក្នុងសម័យបច្ចុប្បន្ននេះផងដែរបាទ អរគុណច្រើនលោកប៉ុនមៃចាឥឡូវនេះខ្ញុំសូមជូនទៅអាយដាមមីសផនចាអាយដាមមីសផនឯទីនេះទេចាអាយដាមផាស្លិចបើកម៉ៃបាទសូមអរគុណពាក់ព័ន្ធទៅចំណុចនេះខ្ញុំយល់ស្របចំពោះការលើកឡើងរបស់វាគ្មិនទាំងពីរខាងដើមចាទោះបីជាប្រជាណាចក្រកម្ពុជារបស់យើងនៅពេលបច្ចុប្បន្ននេះ ច្បាប់សិទ្ធិទទួលព័ត៌មានមិនទាន់ត្រូវបានអនុម័តចូលជាធរមានកម្រិតមែនក៏ប៉ុន្តែយន្តការនៅក្នុងការលើកកម្ពស់នៅសិទ្ធិទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋកម្ពុជាគឺកាន់តែប្រសើរឡើងបន្ថែមពីមួយថ្ងៃទៅមួយថ្ងៃតាមរយៈនៃការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការកែតម្រង់ស៊ីជម្រៅនិងលើកកម្ពស់អភិបាលកិច្ចល្អនិងការ ពង្រឹងការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋប្រកបដោយតម្លាភាពគណនេយ្យភាពនិងប្រសិទ្ធភាពតាមរយៈនៃការដាក់ចេញយន្តការមួយចំនួនរបស់រាជរដ្ឋាភិបាលយើងឃើញហើយថាបច្ចុប្បន្ននេះដើម្បីឲ្យប្រជាពលរដ្ឋលោកទទួលបានព័ត៌មានកាន់តែទូលំទូលាយពីស្ថាប័នសាធារណៈគឺរាជរដ្ឋាភិបាលបានប្រើប្រាស់នៅយន្តការចាំបាច់មួយចំនួនតាមរយៈ ទី1គឺរាជរដ្ឋាភិបាលបានបង្កើតនៅអង្គភាពអ្នកនាំពាក្យរបស់រាជរដ្ឋាភិបាលដើម្បីធ្វើយ៉ាងណាបានផ្តល់ព័ត៌មានពីរាជរដ្ឋាភិបាលទៅកាន់ប្រជាជនឲ្យបានទាន់ពេលវេលានិងកាន់តែទូលំទូលាយយន្តការទី2គឺរាជរដ្ឋាភិបាលលោកបានអោយក្រសួងស្ថាប័នរបស់រាជរដ្ឋាភិបាលអស់បង្កើតនៅក្រុមអ្នកនាំពាក្យនៅតាមក្រសួងស្ថាប័ន ในตามรีทนิคไฮต์แต่อ๋อนำไปถือยังนะมันก็แหละขณะมีส่วนในโครงการประดอลปรมีนจูนตลอดสาธารณชนก็โดยเฉพาะการสอบสายในปรมีนเซ็งเซ็งแต่เติมในวิสัยระบบล้วนแต่เอาสาธารณชนบานจุดเฉลี่ยอุทิศเจ็ดสายโดยเฉพาะกัดกัดกัดคำปรังปรายระบบ กระทรวงปรมีนก็โดยจมวยนั้นกระทรวงมหาดไทยยังบานเชิญในประกาศรวมมวยสลายอย่างปีการบังการบรรทายปรมีนในเรื่องนี้ขัดหายในขนมประกาศรวมนี้คือยังบานกำหนดเอาเมียนในตัวนิติระบบอภิบาลเรื่องเรื่องนี้ขัดมือรูปได้ตัวจีประเทศในขนมกรมเนี่ยนอมกรมมันตรัยตัวบรรทุกปรมีนเรื่องนี้ขัดนี้คือยังนั้นดังไป ឲ្យប្រជាពលរដ្ឋលោកអាចទទួលបានព័ត៌មានពីស្ថាប័នសាធារណៈហើយទន្ទឹមនឹងនោះទៀតមកដល់ពេលបច្ចុប្បន្ននេះយើងឃើញហើយថាការ
ដល់ព័ត៌មានទៅដល់ប្រជាពលរដ្ឋគឺក្រៅពីយន្តការនៃប្រព័ន្ធផ្សព្វផ្សាយក៏យើងមានឃើញនៅការផ្សព្វផ្សាយតាមរយៈនៃប្រព័ន្ធផ្សព្វផ្សាយទំនើបផងដែរដែលយើងហៅថាប្រព័ន្ធផ្សព្វផ្សាយបែបទំនើបតាមប្រព័ន្ធបណ្ដាញសង្គមក៏ដូចជាគេហទំព័រផ្លូវការរបស់ក្រសួងស្ថាប័នមួយចំនួនហ្នឹងដែលអាចឲ្យប្រជាពលរដ្ឋលោក ទទួលបានព័ត៌មានពីស្ថាប័នគ្រប់ក្រសួងស្ថាប័នហើយដោយវាគ្មានខាងដើមយើងលើកឡើងចឹងថានៅពេលបច្ចុប្បន្ននេះនៅក្នុងអំឡុងពេលនៃការរីករាលដាលនៃជំងឺកូវីដនេះយើងឃើញថាប្រជាពលរដ្ឋលោកទទួលបានព័ត៌មានច្រើនគ្រប់តំបន់គ្រប់ទីកន្លែងនៅក្នុងក្របខណ្ឌទូទាំងប្រទេសរបស់យើងហ្នឹងអំពី វិធានការក៏ដូចជាការអប់រំក៏ដូចជាការវិវត្តនៃការរីករាលដាលនៃជំងឺកូវីដនេះដែរអញ្ចឹងអស់នេះហើយដែលបង្ហាញថាជាការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលនៅក្នុងការលើកកម្ពស់នៅសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនៅក្នុងការទទួលបានព័ត៌មានពីស្ថាប័នសាធារណៈហើយទន្ទឹមនឹងនោះរាជរដ្ឋាភិបាលក៏បានទទួលត្រឡប់មកវិញដែរនៅព័ត៌មានពីប្រជាពលរដ្ឋដូចជាតាមរយៈ ថ្នាក់ដឹកនាំកម្ពូលនៃរាជរដ្ឋាភិបាលដូចជាសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រទេសចិនចក្រកម្មុជាលោកបានបង្កើតនៅផ្នែកផ្លូវការរបស់សម្ដេចមួយដើម្បីទទួលសំណពើពីប្រជាពលរដ្ឋហើយទន្ទឹមនឹងនោះសម្ដេចក៏បានដាក់បទបញ្ជាទៅតាមក្រសួងសាធារណការទាំងអស់ត្រូវបង្កើតនៅក្រុមបណ្ដាញសង្គមមួយដើម្បី តាមដានទៅលើការផ្ដល់ព័ត៌មានរលាប់របស់ប្រជាពលរដ្ឋតាមរយៈគេហទំព័រផ្លូវការរបស់សម្ដេចហើយដើម្បីឆ្លើយតបក៏ដូចជាបំភ្លឺជូនប្រជាពលរដ្ឋនៅក្នុងនៅពេលដែលគាត់ត្រូវការព័ត៌មានពីស្ថាប័នសាធារណៈផងដែរបាទចា៎អរគុណច្រើនអៃដាំអៃដាំនៅក្នុងនោះចំណុចល្អៗដែលអៃដាំបានជំរាបមិញណាចា៎ប៉ុន្តែយើងនៅតែឃើញថាបើសិនជាយើងឆ្លុះបញ្ចាំងទៅលើសារព័ត៌មានផ្សេងៗវិញណា ភាគច្រើនដែលស្ដាប់ទៅគឺគាត់តាក់ទងទៅខាងអ្នកនាំពាក្យចង់បានព័ត៌មានអីមួយអញ្ចឹងមានការលំបាកថាតើចំណុចនេះយ៉ាងម៉េចដែរទៅអាចដំចាបាទពាក់ព័ន្ធទៅលើចំណុចនេះគឺវាផ្ដោតសំខាន់ទៅលើគេហៅថាកិច្ចសហការនិងការប្រឆាំងតេតើដូច្នេះហើយក្នុងនាមជាមន្ត្រីរូប នៅក្នុងជួររដ្ឋាភិបាលក៏ដូចជាអ្នកនាំពាក្យមួយរូបនៅក្នុងក្រសួងព័ត៌មាននេះគឺយើងតែងតែធ្វើការយ៉ាងជិតស្និទ្ធដោយការពង្រឹងនៅកិច្ចសហប្រតិបត្តិការនិងការប្រស្រ័យទាក់ទងជាមួយនឹងអ្នកសារព័ត៌មានក៏ដូចជាសាធារណជនទូទៅនៅក្នុងការទទួលបានព័ត៌មានក៏ប៉ុន្តែបញ្ហាសំខាន់ដែលមានការលើកឡើងមួយចំនួនរបស់អ្នកសារព័ត៌មាន ឬក៏ភាគីពាក់ព័ន្ធមួយចំនួនអំពីការពិបាកនៅក្នុងការប្រស្រ័យទាក់ទងជាមួយនឹងស្ថាប័នឬក៏អង្គភាពឬក៏មន្ត្រីអ្នកនាំពាក្យមួយចំនួននោះខ្ញុំយល់ឃើញថាចំណុចដែលនៅខ្វះខាតនោះគឺការប្រស្រ័យទាក់ទងនឹងការប្រតិបត្តិការរវាងអង្គភាពសារព័ត៌មានជាមួយនឹងអ្នកនាំពាក្យធ្វើយ៉ាងណាខិតខំនៅក្នុងការពង្រឹងនៅ កិច្ចសហប្រតិបត្តិការប្រកបដោយការយោគយល់គ្នាទៅវិញទៅមកប្រកបទៅដោយភាពស្មោះត្រង់និងប្រកបទៅដោយការបំពេញឲ្យគ្នាទៅវិញទៅមកហើយអ្វីត្បិតតែចំណុចទាំងអស់នេះមានការលើកឡើងមួយចំនួនក៏ពិតមែនក៏ប៉ុន្តែជារួមក្នុងនាមជាមន្ត្រីអ្នកនាំពាក្យមួយរូបរបស់ក្រសួងព័ត៌មានផងដែរយើងឃើញថាបច្ចុប្បន្ននេះការប្រស្រ័យទាក់ទងរវាងអ្នកនាំពាក្យ ជាមួយនឹងក្រុមអ្នកសារព័ត៌មានក៏ដូចជាមួយនឹងភាគីពាក់ព័ន្ធដែលមានបំណងចង់ទទួលបានព័ត៌មានពីស្ថាប័នសាធារណៈនោះគឺកាន់តែមានភាពប្រសើរពីមួយថ្ងៃទៅមួយថ្ងៃហើយឧទាហរណ៍ជាក់ស្ដែងសម្រាប់ក្រសួងព័ត៌មានវិញការប្រស្រ័យទាក់ទងរវាងអ្នកនាំពាក្យជាមួយនឹងអ្នកសារព័ត៌មានជាមួយភាគីពាក់ព័ន្ធគឺយើងមានការប្រស្រ័យទាក់ទងគ្នាល្អប្រសើរហើយ ខ្ញុំយល់ឃើញថាការមានតែការពង្រឹងនៅកិច្ចសហប្រតិបត្តិការការប្រស្រ័យទាក់ទងប្រកបដោយការស្ថាបនាប្រកបដោយ
ការយកយល់ប្រកបដោយភាពស្មោះត្រង់ទេគឺជាចំណុចមួយដែលបង្កើននៅការប្រស័យកត្តាកាន់តែល្អប្រសើររវាងអ្នកនាំពាក្យជាមួយនឹងអ្នកសារព័ត៌មានក៏ដូចជាភាគីពាក់ព័ន្ធដែលមានបំណងចង់ទទួលបានព័ត៌មានពីស្ថាប័នសាធារណៈរបស់រដ្ឋាភិបាលចា៎ចាអៃដាមនៅក្នុងចំណុចនេះដែរចាអៃដាមនៅពេលដែលឧទាហរណ៍ថាអ្នកសារព័ត៌មានឬមួយក៏ស្ថាប័នណាមួយដែលគាត់ចង់បានព័ត៌មានពីខាងក្រសួងឬមួយក៏ស្ថាប័នក្រសួងអីអញ្ចឹងណាថាគាត់ថាតើគាត់ត្រូវតែធ្វើយ៉ាងម៉េចទៅចាបាទបើផ្អែកទៅលើច្បាប់ដែលយើងមានស្រាប់ពីច្បាប់របបសារព័ត៌មានដែលមានចែងអំពីសិទ្ធិក្នុងការទទួលបានព័ត៌មានរបស់អ្នកសារព័ត៌មាននៅពីស្ថាប័នសាធារណៈគឺអ្នកសារព័ត៌មានលោកត្រូវដាក់ពាក្យស្នើសុំជាផ្លូវការហើយនៅប្រភេទព័ត៌មានដែលគាត់ស្នើសុំឲ្យស្ថាប័នសាធារណៈលោកមានពេលវេលារយៈពេល30ថ្ងៃនៅក្នុងការឆ្លើយតបទៅនឹងអ្នកសារព័ត៌មានឬក៏អ្នកស្នើសុំព័ត៌មាននឹងក៏ប៉ុន្តែទន្ទឹមទៅនឹងការអនុវត្តនៅពេលបច្ចុប្បន្នយើងឃើញថានៅមានកម្រិតនៅឡើយនៅក្នុងការឆ្លើយតបនៅនឹងការស្នើសុំព័ត៌មានហើយដូច្នេះហើយដើម្បីជំរុញការលើកកម្ពស់សិទ្ធិសេរីភាពសារព័ត៌សិទ្ធិសេរីភាពសារព័ត៌មានសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិជាពិសេសសិទ្ធិសេរីភាពនៅក្នុងការទទួលព័ត៌មានរបស់ប្រជាពលរដ្ឋនិងអង្គការតែប្រសើរឡើងខែមួយកម្រិតទៀតទើបរដ្ឋាភិបាលនៅក្នុងនីតិកាលទី6នេះបានប្រគល់ភារកិច្ចជូនឲ្យក្រសួងព័ត៌មាននៅក្នុងការដឹកនាំតតែឡើងនៅសេចក្តីព្រៀងច្បាប់សិទ្ធិទទួលព័ត៌មានមួយទៀតដើម្បីជាឧបករណ៍កតិយុត្តបន្ថែមទៀតនៅក្នុងការផ្ដល់ព័ត៌មានជូនសាធារណជននៅពេលដែលគាត់ត្រូវការព័ត៌មានពីស្ថាប័នសាធារណៈលើកលែងតែប្រភេទព័ត៌មានសង្កាត់ដែលស្ថាប័នសាធារណៈលោកមិនអាចផ្ដល់ជូនទៅដល់សាធារណជនបានចា៎អរគុណច្រើនអៃដាមចាយដំចំណុចមួយដែលអៃដាមបានជម្រាបមិញហើយក្នុងរបបសារព័ត៌មានណាយើងឃើញថាអ្នកសារព័ត៌មាននឹងត្រូវតែដាក់ពាក្យស្នើសុំទៅខាងក្រសួងនានាដែលគាត់ត្រូវការនឹងគឺរយៈពេល30ថ្ងៃក្នុងការឆ្លើយតបផងដែរចាឧទាហរណ៍ថាយើងឃើញថាបច្ចុប្បន្ននេះយើងឃើញថាព័ត៌មានវាលឿនមែនតើគេហៅថាព័ត៌មានក្តៅឬមួយក៏ព័ត៌មាន Hotmail អីជាដើមហ្នឹងចាបើសិនជាទុករយៈពេលដល់30ថ្ងៃប្រជាពលរដ្ឋលោកមើលទៅតាមប្រព័ន្ធអ៊ីនធឺណិតដែលភ្លាមភ្លាមផុសភ្លាមភ្លាមអីអញ្ចឹងណាអៃដាមថាតើវាអាចមានវាមានភាពមិនងាយស្រួលក្នុងការទទួលព័ត៌មានរបស់ប្រជាពលរដ្ឋដែរទេឬមួយក៏យ៉ាងណាចាបាទសូមអរគុណចំពោះការចាប់អារម្មណ៍ទៅលើចំណុចនេះដូចខ្ញុំបានជម្រាបជូនអញ្ចឹងបើយើងផ្អែកទៅតាមច្បាប់របស់សារព័ត៌មានដែលត្រូវបានអនុម័តឲ្យប្រើប្រាស់995នោះគឺបានចែងអំពីការទទួលបានរបស់អ្នកសារព័ត៌មានក៏ប៉ុន្តែដោយកញ្ញាបានលើកឡើងអញ្ចឹងថានៅក្នុងពេលបច្ចុប្បន្ននេះការរីកចម្រើននៃបច្ចេកវិទ្យាព័ត៌មានដូច្នេះការផ្សព្វផ្សាយព័ត៌មានការទទួលព័ត៌មានវាត្រូវតែបង្កើនល្បឿននៅក្នុងការផ្សព្វផ្សាយក៏ដូចជាការទទួលបានព័ត៌មានអញ្ចឹងហើយដូច្នេះហើយបានជាដូចអ្វីដែលខ្ញុំបានលើកឡើងខាងដើមហ្នឹងដើម្បីធ្វើឲ្យសិទ្ធិសេរីភាពនៅក្នុងការទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋកាន់តែប្រសើរឡើងបន្ថែមទៀតនោះទើបរាជរដ្ឋាភិបាលលោកបានដាក់ចេញនៅយន្តការមួយចំនួនដូចដែលខ្ញុំបានលើកឡើងអញ្ចឹងគឺយន្តការបង្កើតនៅអង្គភាពអ្នកនាំពាក្យរបស់ស្ថាប័នសាធារណៈក៏ដូចជាយន្តការនៅក្នុងការបង្កើតក្រុមអ្នកនាំពាក្យនៅតាមក្រសួងស្ថាប័នរបស់រាជរដ្ឋាភិបាលក៏ដូចជាក្រុមមន្ត្រីអ្នកនាំពាក្យនិងមន្ត្រីព័ត៌មាននៅតាមរាជធានីខេត្តក្រុងដើម្បីធ្វើយ៉ាងណាឲ្យយន្តការនៃការផ្តល់ព័ត៌មានជូនទៅដល់អ្នកសារព័ត៌មានក៏ដូចជាប្រជាពលរដ្ឋនឹងកាន់តែបានឆាប់រហ័សកាន់តែប្រសើរឡើងហើយទន្ទឹមនឹងនេះដើម្បីឲ្យមានមូលដ្ឋានកាន់តែរឹងមាំនៅក្នុងការផ្តល់ព័ត៌មានជូនទៅប្រជាពលរដ្ឋរបស់ដែលជាកតាបកិច្ចរបស់ស្ថាប័នសាធារណៈនោះគឺរាជរដ្ឋាភិបាលបានកំពុងនឹងខិតខំតាមរយៈការប្រគល់ភារកិច្ចឲ្យក្រសួងព័ត៌មាននៅក្នុងការតតែងសេចក្តីព្រៀងច្បាប់សិទ្ធិទទួលព័ត៌មាននេះឡើងដើម្បីជាឯកសារគតិយុត្តដែល
miễn trai ông bị sức sẽ lấy phép rồi bỏ về chiếc bộ rốt nên không cần sản xuất bỏ rồi miễn cho đôi chiếc miễn trai ông bị cắt ta bắt cách rồi bỏ sản phẩm bản sản thiệt nặng nên không cần sắp xài bỏ rồi miễn trên sản thiệt nặng ở bàn từ lùng từ lý nâng miễn bà cho bọn là phép tự đo về chiếc bộ rốt nâng miễn phép cách không cần đo bỏ rồi miễn tự áo về chiếc bộ rốt tam cả sản xuất phòng đại ចាអាយដាំអរគុណច្រើនអាយដាំដើម្បីដូចអាយដាំបានជំរាបមិញហើយដើម្បីងាយស្រួលក្នុងការផ្ដល់ព័ត៌មានគឺទទួលព័ត៌មានរបស់វិជាប្រវត្តិហ្នឹងប្រមុខនាយរដ្ឋាភិបាលហ្នឹងបានប្រកល់ការបង្កើតសេចក្តីព្រៀងច្បាប់មួយទៅដល់ក្រសួងព័ត៌មានថាតើសេចក្តីព្រៀងច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មាននេះបានទៅដល់ណាទៅហើយចាអាយដាំចាបានដំណើរការដល់ណាទៅហើយចាបាទសូមអនុញ្ញាតជំរាបជូនអំពីដំណើរការនៃការរៀបចំតតែសេចក្តីព្រៀងច្បាប់សិទ្ធិទទួលព័ត៌មាននេះបន្តិចថាតើមកដល់ពេលនេះហើយវឌ្ឍនភាពនៃសេចក្តីព្រៀងច្បាប់នឹងដល់ណាហើយ ក៏ប៉ុន្តែមុននឹងជំរាបជូនអំពីវឌ្ឍនភាពខ្ញុំសូមអនុញ្ញាតជំរាបជូននៅសាវតាសង្ខេបអំពីដំណើរការនៃការរៀបចំតតែសេចក្តីព្រៀងច្បាប់សិទ្ធិទទួលព័ត៌មាននឹង ក្រោយពីទទួលបាននៅការប្រគល់ភារកិច្ចរបស់រាជរដ្ឋាភិបាលឲ្យទទួលព័ត៌មាននៅក្នុងការដឹកនាំតតែងសេចក្តីព្រៀងច្បាប់សិទ្ធិទទួលព័ត៌មាននេះទទួលព័ត៌មានបានផ្ដល់ឱកាសនិងបើកឱកាសយ៉ាងទូលំទូលាយសម្រាប់ដៃគូពាក់ព័ន្ធអង្គការសង្គមស៊ីវិលនៅក្នុងការចូលរួមពីគ្រោះយោបល់ទៅលើសេចក្តីព្រៀងច្បាប់នេះតាមរយៈនៃការបង្កើតនៅក្រុមការងារបច្ចេកទេសមួយ ដែលមានឈ្មោះថាក្រុមការងារបច្ចេកទេសរៀបចំតតែងសេចក្តីព្រៀងច្បាប់សិទ្ធិទទួលព័ត៌មានក្រុមការងារបច្ចេកទេសនេះមានកិច្ចប្រជុំពីគ្រោះយោបល់ទៅលើសេចក្តីព្រៀងច្បាប់នឹងជាប្រចាំរៀងរាល់ខែហើយសមាជិកភាពដែលបានចូលរួមនៅក្នុងក្រុមការងារបច្ចេកទេសនឹងគឺមានសមាជិកសំខាន់ 3 ដែលបានចូលរួមសមាជិកទី1គឺសមាជិកភាពក្រសួងស្ថាប័នរាជរដ្ឋាភិបាល ដែលមានក្រសួងព័ត៌មានជាប្រធាននៅក្នុងការដឹកនាំយើងមានតំណាងក្រសួងយុតិធធម៌យើងមានតំណាងក្រសួងទំនាក់ទំនងរដ្ឋសភាប្រសិទ្ធភាពនិងអធិការកិច្ចនិងយើងមានតំណាងក្រុមប្រឹក្សាអ្នកច្បាប់នៃទីស្តីការគណៈរដ្ឋមន្ត្រីផ្នែកទីភ្នាក់ងារអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាគឺមានអង្គការ UNESCO និងការិយាល័យអធិរាជស្នងការទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជានិងសមាជិកទី3ជាភាគីអង្គការសង្គមស៊ីវិលយើងហៅថាអង្គការក្រៅរដ្ឋាភិបាលគឺមានដូចជាលោកបារមីនៅទីនេះស្រាប់គឺយើងមានវិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយ API យើងមានមជ្ឈមណ្ឌលដើម្បីប្រព័ន្ធផ្សព្វផ្សាយ ICRIM យើងមានសម្ព័ន្ធអង្គការសង្គមស៊ីវិលហៅកាត់ថាស្រាក់យើងមានក្លឹបអ្នកកសិកម្មកម្ពុជាយើងមានមជ្ឈមណ្ឌលព័ត៌មានស្ត្រីកម្ពុជាយើងមានឌីប៉ាតម៉ង់ប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍ជាសមាជិកភាពនៅក្នុងក្រមការងារបច្ចេកទេសដើម្បី ពីគ្រោះយោបល់ទៅលើសេចក្តីព្រៀងច្បាប់សិទ្ធិទទួលព័ត៌មានរបស់យើងហ្នឹងអញ្ចឹងតាមរយៈការចូលរួមដល់ទលំទលាយរបស់អង្គការដៃគូជាអង្គការសង្គមស៊ីវិលជាទីភ្នាក់ងារអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាចូលរួមហ្នឹងយើងឃើញថាមតិយោបល់របស់បងប្អូនប្រជាពលរដ្ឋឬក៏ជាក្រុមគោលដៅមួយចំនួនដែលប្រមូលបាន អំពីក្រមការងារបច្ចេកទេសនឹងត្រូវបានលើកយកមកពិភាក្សាត្រូវបានលើកយកមកពិចារណាហើយត្រូវបានដាក់បញ្ចូលទៅក្នុងសេចក្តីព្រៀងច្បាប់នៃសិទ្ធិទទួលព័ត៌មានរបស់យើងផងដែរហើយដោយលោកបរមីបាននៅទីនេះស្រាប់ហើយខ្ញុំសង្កេតថាលោកបរមីនឹងអាចមានអីចូលរួមចំណែកនៅក្នុងដំណើរការនៃការរៀបចំនឹងថាតើ API បានធ្វើអីខ្លះជាមួយនឹងក្រសួងព័ត៌មាននៅក្នុងក្របខ័ណ្ឌក្រមការងារបច្ចេកទេសដើម្បី ផ្ដល់ពិគ្រោះយោបល់និងផ្ដល់មតិយោបល់ទៅលើសេចក្តីព្រៀងច្បាប់នឹងចា៎ហើយចំណុចទី2គឺពាក់ព័ន្ធទៅនឹងវឌ្ឍនភាពនៃការរៀបចំតតែងសេចក្តីព្រៀងច្បាប់សិទ្ធិទទួលព័ត៌មានរបស់យើងនេះរហូតមកដល់ពេលបច្ចុប្បន្ននេះសេចក្តីព្រៀងច្បាប់
ហើយបច្ចុប្បន្ននេះសិក្ខាកាមនេះកំពុងតែស្ថិតនៅក្នុងដំណើរការនៃការពិគ្រោះយោបល់ជាមួយនឹងក្រសួងយុតិធម៌ពាក់ព័ន្ធទៅនឹង ចំពោះទុបញ្ញត្តិនិងចំពោះមួយចំនួនដែលពាក់ព័ន្ធទៅនឹងចំពោះទុបញ្ញត្តិនេះហើយរហូតមកដល់ពេលបច្ចុប្បន្ននេះក្រសួងទាំងពីរគឺក្រសួងព័ត៌មានក្រុមការក្រសួងព័ត៌មានចាអាយដាំបានឈានទៅដល់កិច្ចពិភាក្សាឯកភាពគ្នាទៅលើចំណុចមួយចំនួនធំហើយគឺនៅសល់តែចំណុចមួយចំនួនដែលពាក់ព័ន្ធទៅនឹង អន្តរបញ្ញត្តិហើយការដែលត្រូវជជែកគ្នាទៅលើចំណុចនៃចំពោះអន្តរបញ្ញត្តិនេះគឺធ្វើយ៉ាងណាដើម្បីឲ្យសេចក្តីព្រៀងច្បាប់សិទ្ធិទទួលព័ត៌មានរបស់យើងនៅពេលដែលត្រូវបានអនុម័តនិងចូលជាធរមានទៅអាចអនុវត្តទៅបានចឹងហើយបានជាយើងត្រូវបំពេញបន្ថែមនៅក្នុងចំពោះអន្តរបញ្ញត្តិមួយចំនួនធ្វើយ៉ាងណាដើម្បីចុះអល់បង្ហាញ ទៅលើទួលនីតិភារកិច្ចរបស់ស្ថាប័នសាធារណៈទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិនោះឲ្យធ្វើយ៉ាងណាអាចអនុវត្តទៅបាននៅអ្វីដែលជាទួលនីតិភារកិច្ចដែលមានចែងនៅក្នុងសេចក្តីព្រៀងច្បាប់សិទ្ធិទទួលព័ត៌មានរបស់យើងចាអរគុណច្រើនអាយដាំអាយដាំច្បាប់នេះចាប់ដើមធ្វើតាំងពីឆ្នាំណាដែរចាបាទជាទូទៅខ្ញុំសូមអនុញ្ញាតជម្រាបជូនថាសេចក្តីព្រៀងច្បាប់ សិទ្ធិទទួលព័ត៌មានរបស់យើងនេះនៅពេលដែលយើងបាក់ទទួលព័ត៌មានទទួលបានការទទួលភារកិច្ចរបស់រាជរដ្ឋាភិបាលនៅក្នុងការដឹកនាំនេះគឺយើងបានចាប់ដើមនៅក្នុងការរៀបចំនិងពិគ្រោះយោបល់នៅក្នុងអំឡុងចុងឆ្នាំ 2015 អញ្ចឹងនៅក្នុងដំណើរការនៃការរៀបចំតាក់តែងក៏ដូចជាពិគ្រោះយោបល់ជាមួយនឹង នៅក្នុងកម្រិតក្រមការងារបច្ចេកទេសដែលដូចខ្ញុំបានជម្រាបជូនខាងដើមដែលមានការចូលរួមពីអង្គការសង្គមស៊ីវិលមានការចូលរួមពីទីភ្នាក់ងារអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាគឺយើងប្រើពេលនៅក្នុងការពិគ្រោះយោបល់ក៏ដូចជាការសិក្សាស្វែងយល់ទៅលើទិដ្ឋភាពច្បាប់ជាតិអន្តរជាតិក៏ដូចជាបទពិសោធន៍នៃការអនុវត្តច្បាប់សិទ្ធិទទួលព័ត៌មានរបស់បណ្ដាប្រទេសមួយចំនួនទាំងក្នុងតំបន់និងក្នុងសកលលោកនេះគឺនៅក្នុងក្រមតែនៅក្នុងកម
hay rồi hốt mà đó về bài chấp bản này cứ dương sầm khâm tha hay cái xuống bờ miền có đặt nhãn chất được nông ca thôi chẳng ná cái rốt sna xong nâng bệnh chôn nơi sẽ đầy bình chấp bản sức tù bờ miền này tới sự thả bằng nhịp tệ bài nhạc cơ đôi chìa nhịp tệ bà tập bạc nâng lực nông chân em bị bòn bà phê mùi này mà អរគុណច្រើនអៃដាមមូលហេតុអ្វីខ្លះបានជាសេចក្តីព្រៀងច្បាប់នេះមានការយូរខ្លាំងម្ល៉េះចា៎យើងឃើញថាច្បាប់មួយចំនួនដែលបានអនុម័តឬក៏ចូលជាធរមាននឹងមានពេលខ្លះហ្នឹងក៏ឃើញលឿនហេតុអីបានជាសេចក្តីព្រៀងច្បាប់មួយនេះមានការយឺតយូរខ្លាំងម្ល៉េះចា៎ខ្ញុំយល់ឃើញថាសេចក្តីព្រៀងច្បាប់នេះយើងមិន បានយាយទៅចំពោះប្រិយមិត្តអ្នកស្ដាប់ប្រហែលជាយល់ឃើញថាយើងប្រើរយៈពេលយូរក៏ប៉ុន្តែសម្រាប់ក្រុមការងារបច្ចេកទេសសម្រាប់អ្នកអនុវត្តយល់ឃើញថាការរៀបចំតាក់តែងសេចក្តីព្រៀងច្បាប់នេះដោយសារតែយើងប្រើពេលវេលាយូរនេះគឺយើងបានប្រើប្រាស់នៅធនធាននៃការចូលរួមនឹងច្រើនមែនទែនដូច្នេះបានជំរាបជូនខាងដើមអញ្ចឹងនៅក្នុងកម្រិតក្រុមការងារបច្ចេកទេសនេះគឺយើងប្រើពេលវេលារហូតដល់ទៅ3ឆ្នាំសម្រាប់ ធ្វើយ៉ាងណាប្រមូលនៅមតិយោបល់ពីក្រុមគោលដៅទាំងអស់ដំណាង API ដែលមានលោកបារមីនៅទីនេះលោកបានធ្វើកិច្ចការនឹងច្រើនណាស់នៅក្នុងការប្រមូលមតិយោបល់ពីក្រុមគោលដៅហើយបើតាមខ្ញុំដឹងហើយខ្ញុំតែងទៅចូលរួមនៅក្នុងវេទិការបស់ API ជាញឹកញាប់នៅពេលដែលយើងធ្វើការពិគ្រោះយោបល់ទៅលើសេចក្តីព្រៀងច្បាប់នេះគឺឃើញថាយើងបានធ្វើទៅលើវិស័យ អតិភិបច្រើនយើងធ្វើទៅលើក្រុមគោលដៅច្រើនមានទាំងយុវជនស្ត្រីក្រុមងាយរងគ្រោះ
chân chết đam tiện tay bóng ôn đại miệng bị cao rập hiệp ấy phong tài chân hay dân pra bê dù có bản tác nhóm xong anh nhà chân riêng chung chạy thà và đọc bên đi Campuchia mình mến chia bật tế đài nơi cao ý kì nơi nông ca đài nâng miên cho bạp sất tư tùa bò ra miên đi tế bà dân riêng thiệp tài nông đồng bọn à riêng rồi bò dương đi rồi hôn mà đọc bê bà chạy bọn đi cứ Campuchia nâng khai chia bật tế tì prang đài nâng miên cho bạp sất tư tùa bò ra miên đài nông chồng nào bật tế à riêng dạng đọc đi miên bật tế môi chồng nuôn kê mình toàn bàn kích kê mình toàn bàn lớp dơ bánh ha bác sân tựa tùa bò rồi biến mơ bị phía xa phong hay chứ bác bị sao khi nhóm xong tiền ca chạp bà thông phong đài bà dương bị nứt tới lơ chạp bác sân tựa tùa bò rồi biến nơi bàn đà bà tê ả riêng môi chụp nuốn tàm ca sạc xa xa chứ rồi bác công ca nghe bác dương chống đôi chì nơi bà tê Philippines ấy ca sạc xa cho con tựa lơ chạp bác bà phê chất mà phê chạc năng chất một phần chân em từ miền dịch đầy bình cho bạn đấy là anh chắc chơi ruộng khi nhóm xong mình chạy chung này thà dịch đầy bình cho bạn đấy dường mơ tới hạt đôi chìa pra bê lưu nơi khổ nông ca hiệp chọn tạm tái có phần tái ca pra bê bê lìa nít cứ chìa bê bê lìa môi đài dường khi nhóm dồn khơi thà chìa bê bê lìa đại miền nằm lấy chìa bê bê lìa đại xong xô bị bố thà dường bàn bắt đo lập cả đo xa thiên lạc chung có đôi chìa krom phô đau ក្រុមងារក្រុមសំឡេងនៃមតិយោបល់ទាំងអស់ត្រូវបានប្រមូលហើយយកមកដាក់ចូលនៅក្នុងសេចក្តីព្រៀងច្បាប់សន្តិទូពលរដ្ឋមាននេះអញ្ចឹងហើយដោយខ្ញុំបានជម្រាបជូនអញ្ចឹងថាសេចក្តីព្រៀងច្បាប់នេះជាការផ្ដាច់ញាចិត្តរបស់ក្រសួងពលរដ្ឋក្រសួងពលរដ្ឋនឹងខិតខំនៅក្នុងការដាក់ស្នើសុំការអនុម័តពីស្ថាប័ននីតិប្រតិបត្តិក៏ដូចជានីតិបញ្ញត្តិតាមនីតិវិធីនឹងនៅក្នុងឆ្នាំ 2021នេះចា អរគុណច្រើនអាយដាមចាឥឡូវនេះខ្ញុំសូមជូនទៅលោកបរមីចាលោកបរមីមានអ្វីចង់បន្ថែមទៅលើសេចក្តីព្រៀងច្បាប់នីតិវិធីនៃដំណើរការនីតិវិធីទៅលើសេចក្តីព្រៀងច្បាប់នេះចាបាទសូមអរគុណជាទូទៅខ្ញុំមានការកោតសរសើរយ៉ាងខ្លាំងចំពោះការទទួលរបស់ក្រសួងព័ត៌មានដែលបានអនុញ្ញាតឲ្យមានការចូលរួមពិភាក្សាពីគ្រប់ភាគីពាក់ព័ន្ធក្នុងនោះដែរយើងមានទាំងអង្គការសង្គមស៊ីវិលក៏ដូចជាខាង តំណាងអង្គការសហគមន៍ស៊ីវិលក៏ដូចជាខាងសំណាងអង្គការសហជីវិតរៃតំណាងស្ថាប័នរដ្ឋបានចូលរួមនៅក្នុងដំណើរការនេះហើយយើងបានដែលអាដាមមានប្រសាសន៍អញ្ចឹងគឺថាយើងបានប្រមូលធៀបចូលជាច្រើនហើយយកមកពិភាក្សាគ្នាហើយបរិយាកាសនៃការពិភាក្សានោះក៏មានលក្ខណៈស្មោះត្រង់ជជែកគ្នាដោយបើកចំហ ហើយបានន័យថាយើងចំណាយពេលជាច្រើនទៅក្នុងការជជែកភាសាហើយជំរាបជូនថានៅក្នុងការពិភាក្សាជួនកាលមកព្រឹកឬមកថ្ងៃបានតែមួយមាត្រាក៏មានដែរទេបាទបាទហើយភាសាតែមានការជជែកគ្នាច្រើនហើយណាមួយយើងត្រូវការប្រើពីភាសាទៀតប្រៀបធៀបរវាងភាសាខ្មែរនិងភាសាអង់គ្លេសអញ្ចឹងវាមានកន្លែងខ្លះដែលយើងជជែកទៅងាកទៅមុខងាកទៅក្រោយងាកឆ្វេងងាកស្ដាំតិចតួចប៉ុន្តែយ៉ាងណាវាទាញឲ្យនៅចូលទៅក្នុង កិច្ចការរបស់យើងដែរចា៎បាទហើយនេះគឺជាអ្វីដែលយើងឃើញថាមានការចូលរួមហើយខ្ញុំក៏កោតសរសើរហើយក៏វាជាគំរូមួយសម្រាប់ការតាក់តែងច្បាប់ដទៃទៀតនៅកម្ពុជាដែលអាចឲ្យគ្រប់ភាគីពាក់ព័ន្ធចូលរួមនៅក្នុងដំណើរការនេះចា៎ហើយប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្ញុំសង្កេតឃើញថា មានមេត្រា2នៅពេលដែលបន្ទាប់ពីខាងអង្គការសង្គមស៊ីវិលយើងទទួលបាននៅសេចក្តីព្រៀងចុងក្រោយដែលយើងទទួលបានគឺថ្ងៃទី20ដែលចេញនៅថ្ងៃទី20ខែមេសាឆ្នាំ2020បាទហើយអញ្ចឹងសេចក្តីព្រៀងចុងក្រោយនេះទីមេត្រា1នៅក្នុងច្បាប់នេះតាមពិតមេត្រាទី 20ដែលនិយាយអំពីព័ត៌មានសម្ងាត់ហើយចំណុចចុងក្រោយនេះទីដែលជាចំណុចបន្ថែមនៅពេលដែលយើងធ្វើការឯកភាពជាមួយនឹងក្រុមការងារអង្គការសង្គមស៊ីវិលក៏ដូចជាអង្គការសហជីវជាតិទាំងអស់គ្នាបានឯកភាពនៅខេត្តព្រះសីហនុដែលយើងធ្វើការពិភាក្សាចុងក្រោយទាំងអស់យើងសង្កេតឃើញថាយើងអត់យើងឯកភាពពុំមាន
ai chấm nói chỉ mà pay cho chấm phớt tại những cái thà phần miền sầm ngáp xem tiếp tại miền trong nóng bật và nhạt hàm khoát ban này thật chấm này cầm rơi ao dương cột để tam chấm bật được tay tiếp và sấn chía chấm bật được tay tiếp ban trái ông phí bật và nhạt hàm khoát hay chỉ cô cá được nông sẽ tự tu phần miền dương trong ao chấm bật này ទៀតសិនគឺជាច្បាប់ដីគ្មានបានតែអំពីបទបញ្ញត្តិតាមគាត់បាទអញ្ចឹងដើម្បីលើកកម្ពស់តម្លាភាពប្រសិទ្ធភាពនៃការអនុវត្តការងារច្បាប់សិទ្ធិទទួលព័ត៌មានគឺជាច្បាប់មួយដែលមានអធិភាពខ្ពស់ជាងគេទៅលើច្បាប់ដីបានន័យថាបើច្បាប់ដីថាបើច្បាប់នេះថាបើគឺថាបើខ្លៃប្រមូលព័ត៌មានសម្ងាត់នោះគឺដាក់នៅក្នុងច្បាប់នេះតែម្ដងអញ្ចឹងយើងអត់ចង់ឲ្យបាយផ្សាយទៅ ថាបានសាធារណៈផ្សេងផ្សេងអាចកំណត់ប្រភេទព័ត៌មានសម្ងាត់ខ្លួនឯងទេបានន័យថាប្រមូលយើងពិភាក្សាគ្នាប្រមូលមកតែបើជីព័ត៌មានសម្ងាត់ហ្នឹងមានអីខ្លះដាក់នៅក្នុងច្បាប់នេះតែម្ដងហើយប្រសិនបើក្នុងករណីមានព័ត៌មានអីផ្សេងផ្សេងទៀតយើងអាចរងចាំធ្វើវិសោធនកម្មក្នុងរយៈពេល 2 ឆ្នាំដែលគួរតែធ្វើវិសោធនកម្មនេះជាចំណុចទី1ដែលខ្ញុំសង្កេតឃើញហើយចំណុចទី2នៅក្នុងវិត្រាទី15ចំណុចទី4ដែលនិយាយថាស្ថាប័នសាធារណៈទើបតែផ្ដល់ព័ត៌មានដល់ដែលឲ្យអ្នកស្នើសុំក្នុងការយកពេលក្នុងរយៈពេល 2 ថ្ងៃមិនអាចទៅស្នើសុំបានទេក្នុងកំឡុងពេលខ្សែសុខថ្ងៃបានន័យថារងចាំក្រោយចំណុចនេះវាអាចនឹងប៉ះពាល់សិទ្ធិក្នុងការផ្ដល់ព័ត៌មានតាមពិតចំណុចនេះយើងបានឯកភាពគ្នាមែនប៉ុន្តែនៅពេលដែលយើងខាងក្រុមអង្គការសង្គមស៊ីវិលយើងពិភាក្សាគ្នាមើលចុះឡើងនៅពេលក្រោយមកយើងឃើញថាចំណុចនេះអាចធ្វើឲ្យមានការលំបាកក្នុងការអនុវត្តទី1គឺថាជាពលរដ្ឋនឹងបន្ទុកទៅលើស្ថាប័នសាធារណៈនឹងធ្វើការទីទានអំពីការជៀសចាយន
bắp quy bắp cái phẩm đọc thả sai sạch thẳng nhưng có thể hiện ảnh đồng mà chẳng xâm bay tại sức tự tu phòng đồng biến mình phải đọc tại phía chìa phổ rốt từ thả bàn xa thiên nạc màu chìa phổ rốt cho chìa phổ rốt từ xa bàn xa thiên nạc thì xâm bay tại thả bàn xa thiên nạc vì thả bàn mùi từ thả bàn mùi nó có trời cao phổ rộng biến như thế chẳng có sân và có sân xong phổ rộng biến hay có bắt phổ rộng biến hay không dạ phía sai sức hay bàn giống vì thư ấy phạt phổ rộng từ đó phải dõi bỏ cốt chẳng cái này có ai ảnh đồng vọt bán vì thư ấy đang sẽ càng nhiều hay bởi sân chìm trái hiện áo cứ khó cho bạn chẳng ọt hiện vừa đừng ọt nền chẳng nhưng chưa thay chùm đánh cái này bật tên của tình vậy thì bật tài dương bàn ảnh đồng vọt dương bàn thì phía xa ai có thiệp niềm mến bật tài cái này có chìa xâm ná vui xâm ná xông ở cái xuống bật vô tay chà rà nà và chẳng nhìn bằng nàng ai tâm bị sức khoan này tình đi sát chẳng xông ai tâm chùi ở phía chà nà chùm đánh và chẳng vì chùm đánh đi là nguyên theo mơ hay trong châu rùm chùm này mà thêm là bây ở chùm đánh càng tài phổ xá hơi nên càng tài miền nó về đại ảnh đồng vọt càng ai ảnh đồng vọt bán hay càng tài miền phổ xích thực hiện và chùm mây đoàn tiết chùm nơi tài chùm rùi nhau cả ảnh đồng vọt cả tâm là cả tạm tài chùm đánh càng phía xong được cả đất nguồn cả tạm tài chùm đánh lại chùm phổ miền bán thế là những chùm chùm rùi chùm cả sức đầy chùm phát ở tập tài chùm bán អរគុណច្រើនលោកបារមីចាលោកបារមីដូចលោកបារមីបានជំរាបហើយនេះគឺជាសក្តីព្រៀងច្បាប់មួយជាគំរូប៉ុន្តែបើសិនជាយើងឆ្លោះបញ្ចាំងទៅមើលករណីដែលសក្តីព្រៀងច្បាប់សិទ្ធិទទួលបានព័ត៌មាននេះយើងឃើញមានធាតុចូលចាធាតុចូលរួមនឹងច្រើនណាមានទាំងអង្គការ NGO មានទាំងយុវជនមានទាំងក្រសួងពាក់ព័ន្ធនានាហើយអង្គការអន្តរជាតិផងដែរចាចុះបើសិនករណីមូលហេតុអ្វីដែលច្បាប់ផ្សេងៗហ្នឹងមានការធ្វើលឿនហើយអត់មានធាតុចូលពីអង្គការសង្គមស៊ីវិលឬមួយក៏អង្គការឬមួយក៏ក្រសួងពាក់ព័ន្ធនានារួមទាំងអង្គការអន្តរជាតិផងដែរចា៎បាទអញ្ចឹងថាអង្គការមានដំណើរការពីរនៅក្នុងការរៀបចំច្បាប់ពីមួយគឺតាមរយៈស្ថាប័នសាធារណៈតាមរយៈរដ្ឋាភិបាលមួយគឺទៅតាមសភា
ដែលអាចធ្វើជាក្តីស្នើច្បាប់អីចឹងបាទហើយអ្វីដែលជាបទពិសោធន៍យើងឃើញថាការដែលបានចូលរួមផលផលជាមួយគ្នាយើងបានជជែកគ្នាយើងបានយល់គ្នាវាជាមួយដែលសំខាន់អញ្ចឹងច្បាប់មួយចំនួននៅពេលដែលដាក់ចេញទៅក៏យើងឃើញថាការអនុវត្តជាក់ស្ដែងវាមានការប្រទាំងប្រទែងចា៎អាចតែការមិនបានពិភាក្សាពេញលេញប៉ុន្តែច្បាប់មួយចំនួនក៏អាចអនុវត្តទៅបានដែរបាទអញ្ចឹងអ្វីដែលជាការល្អប្រសើរនោះគឺយើងគួរតែបង្កើតផ្ដល់ឱកាសក្នុងការចូលរួមព្រោះសិទ្ធិទទួលព័ត៌មាននេះគឺនិយាយអំពីការចូលរួមជាចំណុចសំខាន់មួយនៅក្នុងនឹងពេលដែលជាពលរដ្ឋនៅពេលដែលអ្នកទាំងអស់គ្នាទទួលបានព័ត៌មានអ្នកទាំងអស់គ្នាអាចចូលរួមក្នុងផ្ដល់ជាយោបល់ព្រោះមិនចូលរួមកសាងសង្គមកម្ពុជាយើងទាំងអស់គ្នាឲ្យកាន់តែប្រសើរឡើងបាទចា៎ចាអរគុណច្រើនអាយដាមអូចាសំទោសអរគុណច្រើនលោកបលមៃចាជូនទៅកញ្ញានីតាកញ្ញានីតានេះនេះទេចាចាដោយសារតែឥឡូវនេះកញ្ញាមានអ្វីចង់ចូលរួមតាក់ទងជាមួយនឹងសេចក្តីព្រៀងច្បាប់ស្ដីអំពីសិទ្ធិទទួលបានព័ត៌មាននេះទេចាចំពោះខ្ញុំវិញខ្ញុំឃើញថាដៃព្រៀងច្បាប់ហ្នឹងអាចថាចំណាយពេលរៀងយូរមែនប៉ុន្តែបើជាសំណុំពរខ្ញុំផ្ទាល់ខ្ញុំសូមឲ្យមានការអនុម័តកាន់តែឆាប់កាន់តែល្អតែស្អាតថាសប្តាហ៍ហ្នឹងគឺមានតម្រូវការក្នុងការទទួលបានសិទ្ធទទួលបានព័ត៌មានហ្នឹងឲ្យបានជាក់លាក់ជាងមុនណាបានន័យថានៅពេលដែលមានច្បាប់មួយការពារទៅដល់សិទ្ធហ្នឹងគឺប្រជាពលរដ្ឋជាសិស្សយុវជនគាត់ជាហ៊ានប្រប៉ះនឹងសិទ្ធហ្នឹងកាន់តែល្អជាងមុនណាហើយសិទ្ធទទួលបានព័ត៌មានហ្នឹងក៏មានសារៈសំខាន់ដែរសម្រាប់អ្នកសារព័ត៌មានគណៈសារព័ត៌មាននៅពេលដែលគាត់ទៅសុំស្នើសុំព័ត៌មានអីមួយពីខាងរដ្ឋបើមិនបើច្បាប់ហ្នឹងអនុម័តមកអាចថាមានវិសោធនកម្មរៀងប្រសើរជាងមុនក្នុងដំណាក់កាលពេលវេលាស្នើសុំអាចថាត្រឹម5ថ្ងៃឬក៏មួយអាទិត្យអីអញ្ចឹងអ្នកសារព័ត៌មានគាត់អាចអនុវត្តសិទ្ធិទទួលបានព័ត៌មានហ្នឹងល្អជាងមុនដែរចា៎អញ្ចឹងខ្ញុំមានប៉ុណ្ណឹងចង់ចូលរួមចា៎អរគុណច្រើនអញ្ចឹងខ្ញុំសូមអនុញ្ញាតប្រិមអើយវាគ្មិនសូមទទួលប្រិមិត្តមួយរូបសិនចា៎សូមជម្រាបសួរបងស្រីវ៉ាន់សូមជម្រាបសួរចា៎សូមអញ្ជើញចាសតែនិយាយទួលវាខ្លួនតែ3ឬខ្លួនចាសចាសខ្ញុំសូមពិភាក្សារបស់នេះខ្ញុំចង់ទួទៅខាងឯកតមព្រោះថាអាហេតុអីបានជារដ្ឋាភិបាលធ្វើច្បាប់ធ្វើណែត្រៀមច្បាប់ទៅសិទ្ធិទទួលបានព័ត៌មាននេះយូរហើយថាគឺសូមតែធ្វើយូរហើយច្បាប់នៅចាសខ្ញុំសូមតែព្រៀងយូរហើយដូចជំនាញចេញណាចាព្រោះតែរដ្ឋាភិបាលនឹងមានចេតនាចង់ធ្វើច្បាប់នឹងដែរទេចាឬមួយក៏រដ្ឋាភិបាលមិនហ៊ានធ្វើច្បាប់ទឹកទទួលបានព័ត៌មាននេះព្រោះកាលណាទៅធ្វើឲ្យទៅធ្វើឲ្យជាប្រដ្ឋនោះគាត់តែងចង់បានព័ត៌មានពិតពីរដ្ឋាភិបាលអញ្ចឹងឲ្យគាត់ប្រដ្ឋហិតតាមមិនបានផ្សាយព័ត៌មានពិតអីចឹងខ្លាចមានទោសទណ្ឌអីដែរទេចាហើយមួយទៀតចង់ទួលថាតើច្បាប់មួយដែលមិនចេញមិនធ្វើហើយមិនគិតសំទោសមិនធ្វើហើយតើមានការចូលរួមពីអង្គការសង្គមស៊ីវិលមានការចូលរួមគ្រប់ភាគីខ្មែរក្នុងប្រទេសជាប្រទេសនឹងដែរទេចាហើយខ្ញុំចង់ឲ្យច្បាប់នេះចេញឲ្យលឿនតិចដើម្បីឲ្យជាប្រតទួបានព័ត៌មានពិតណាពីរដ្ឋាភិបាលចាហើយបើមិនជាច្បាប់នេះមិនបានឯកភាពពីគ្រប់ភាគីខ្មែរយើងនៅក្នុងប្រទេសនឹងដូចជាអង្គការក្រៅក៏រដ្ឋាភិបាលគួរថាតើច្បាប់នេះវាមានដំណាភាពវាមានសិទ្ធិភាពល្អសម្រាប់ពលរដ្ឋខ្មែរដែរអត់ចា៎ខ្ញុំមានតំណងអរគុណចា៎អរគុណច្រើនបងស្រីវ៉ាន់ចា៎ឥឡូវនេះនឹងខ្ញុំសូមជូនទៅឯកឧត្តមតែម្ដងតែពេលវេលារៀងខ្លីទៅហើយចា៎ឯកឧត្តមជឿអញ្ចឹងបាទសូមអរគុណខ្ញុំសូមអនុញ្ញាតចូលរួមបន្តិចពាក់ព័ន្ធទៅនឹងការលើកមតិរបស់បងស្រីដែលបានអញ្ជើញចូលរួមនៅក្នុងកិច្ចពិភាក្សារបស់យើងនេះខ្ញុំយល់ឃើញថាបងស្រីលោកប្រហែលជាមិនបានស្ដាប់កម្មវិធីយើងពីខាងដើមទេចា៎អញ្ចឹងហើយបានបងស្រីគាត់លើកនៅយោបល់មួយចំនួនហ្នឹងវាហាក់ដូចជាមិនបាន
tam tan đây vậy thì dương bạn sẽ đáp bị khang đại xong chuẩn bị chun bong sợi cái đôi chơi bây giờ mình sẽ đáp tách tha cho bạn dương này dương miền cả châu ruộng trà bị cướp hiện kỳ biệt toàn đó rồi để cho bạn chuẩn bị chun được nông cam thì khang đại không chứ tiếp đi ông pi ca nó mát tới lưu sự cái đấy cho bạn rất là tốt bỏ trong đi đôi khi khi ông bạn chuẩn bị chun dạng trà nói bị khang đại ông pi tha ta hay đấy bạn dương ប្រាពីលទៅលើការដំណើរការនៃការរៀបចំតាក់តែងសេចក្តីព្រៀងច្បាប់នឹងប្រាពីលដែលបងប្អូនជាពលរដ្ឋយើងគិតថាយូក៏ប៉ុន្តែដោយដែលខ្ញុំបានជំរាបជូនខាងដើមអញ្ចឹងការពិគ្រោះយោបល់ដែលបើមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធនេះគឺជាការផ្ដល់នៅឱកាសក្នុងការចូលរួមរបស់ប្រជាពលរដ្ឋគ្រប់ភាគីទាំងអស់ដូច្នេះហើយយើងត្រូវតែទទួលស្គាល់និងផ្ដល់នៅការដំណ័យដល់កិច្ចខិតខំប្រឹងប្រែងរបស់ភាគីពាក់ព័ន្ធដែលបានចូលរួមពីគ្រប់ច្បាប់ទៅលើសេចក្តីព្រៀងច្បាប់នេះផងដែរថាការណាការចូលរួមដែលមានមតិយោបល់កាន់តែច្រើនដូច្នេះការពិភាក្សាការពិគ្រោះយោបល់នៅក្នុងការសំយោគយកមតិយោបល់ដែលឲ្យវាស្របទៅនឹង ទស្សនៈភាពច្បាប់ដែលមានជាធរមានឲ្យវាស្របទៅតាមតថភាពស្ថានភាពបរិស្ថានសង្គមនយោបាយប្រពៃណីជាក់ស្ដែងនៅក្នុងបណ្ដាប្រទេសនីមួយៗក៏វាត្រូវការពេលវេលាយូរនៅក្នុងការពិភាក្សាដែរដោយលោកបរមីបានជំរាបជូនមិនអញ្ចឹងពេលខ្លះក្នុងកិច្ចប្រជុំមួយថ្ងៃតែមួយមេត្រាក៏យើងពិបាកនៅក្នុងការអនុម័តនៅក្នុងការឯកភាពគ្នាឬក៏ថា សំបីតែមួយមេត្រាគ្រប់ពាក្យគ្រប់ម៉ាត់នៅក្នុងមេត្រានីមួយនេះយើងប្រើពេលរហូតដល់មួយព្រឹកអីនោះទើបបានមួយមេត្រានេះគឺជាការចូលរួមនិយាយអំពីការប្តេជ្ញាចិត្តរបស់រាជរដ្ឋាភិបាលនៅក្នុងការរៀបចំតាក់តែងសេចក្តីព្រៀងច្បាប់នេះខ្ញុំបានជំរាបជូនពីខាងដើមអញ្ចឹងថាការរៀបចំតាក់តែងសេចក្តីព្រៀងច្បាប់នេះគឺយើងមានការប្តេជ្ញាចិត្តមុតមមនៅក្នុងការធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋ ទទួលមានសិទ្ធិសេរីភាពក្នុងការទទួលបានព័ត៌មានពីស្ថាប័នសាធារណៈប្រជាពលរដ្ឋមានសិទ្ធិសេរីភាពក្នុងការចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក៏ដូចជាសង្គមក្នុងការអភិវឌ្ឍប្រទេសតាមរយៈការប្រើប្រាស់សិទ្ធិក្នុងការទទួលបានព័ត៌មានចា៎ចា៎ហើយទន្ទឹមនឹងនោះក៏ខ្ញុំចង់ជំរាបជូនដែរថាដូចខ្ញុំបានជំរាបជូនហើយជំរាបជូនទៀតអញ្ចឹងក្រសួងព័ត៌មានអនុតែបន្តនៅក្នុងការបដិញ្ញាចិត្តនៅក្នុងការ ដាក់ស្នើសុំនៅការនាំសេចក្តីព្រៀងច្បាប់នេះនៅក្នុងឆ្នាំ2021នេះពាក់ព័ន្ធទៅនឹងការចាប់អារម្មណ៍មួយចំនួនជាពិសេសទៅលើការចាប់អារម្មណ៍របស់វិលខ្មិនខ្ញុំសូមអនុញ្ញាតហៅថាប្អូនស្រីនីតាចុះហើយនឹងលោកបារមីពាក់ព័ន្ធទៅនឹងច្បាប់សិទ្ធិទទួលព័ត៌មាននេះខ្ញុំសូមទាញការចាប់អារម្មណ៍តិចថាច្បាប់សិទ្ធិទទួលព័ត៌មាននេះមិនមែនតែ បំរើឲ្យផលប្រយោជន៍សម្រាប់អ្នកសារព័ត៌មានទេគឺវាបំរើឲ្យផលប្រយោជន៍ដែលជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋទូទៅនៅក្នុងការទទួលបានព័ត៌មានពីស្ថាប័នសាធារណៈដូច្នេះហើយការទទួលបានព័ត៌មានពីស្ថាប័នសាធារណៈនេះវាមិនមែនព័ត៌មានតែការផ្ដល់ព័ត៌មានតិចតួចទេពេលខ្លះគឺជាព័ត៌មានដែលមានទំហំធំព័ត៌មានដែល ជាមូលដ្ឋាននៅក្នុងការសិក្សាស្រាវជ្រាវវិទ្យាតម្លៃទៅលើអ្វីមួយចា៎ប្រភេទព័ត៌មានដែលនឹងត្រូវផ្ដល់នេះគឺវាមានទំហំពីតូចរហូតទៅដល់ធំហើយទន្ទឹមនឹងនោះនឹងការចាប់អារម្មណ៍មួយចំនួនទៅលើលោកបារមីដែលបានលើកឡើងអញ្ចឹងគឺរយៈពេលនៃការផ្ដល់ព័ត៌មានដូចខ្ញុំបានជំរាបជូនអញ្ចឹងការផ្ដល់ព័ត៌មានមានប្រភេទព័ត៌មានមួយចំនួនជាប្រភេទព័ត៌មានធំព័ត៌មានច្រើនអញ្ចឹងហើយយើង ຕົກពេលវេលាមួយចំនួនសម្រាប់ឲ្យមន្ត្រីទទួលបន្ទុកព័ត៌មានមានពេលគ្រប់គ្រាន់នៅក្នុងការស្រាវជ្រាវនិងផ្ដល់ព័ត៌មានជូនសាធារណជនអញ្ចឹងហើយពាក់ព័ន្ធទៅនឹងទស្សនវិជ្ជាច្បាប់ដែលយើងបានពិភាក្សានៅក្នុងសេចក្តីព្រៀងច្បាប់នេះគឺការពិភាក្សាត្រូវបានទទួលយកបទពិសោធន៍ពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់មកដាក់បញ្ចូលនៅក្នុងសេចក្តីព្រៀងច្បាប់សិទ្ធិទទួលព័ត៌មាននេះបាទចា៎ចា៎ឯកឧត្តមនៅសាថា ពេលវេលាគេទៅហើយតែឯកឧត្តមមានអ្វីជាចុងក្រោយសូមខ្លីបំផុតចា៎បាទជាចុងក្រោយខ្ញុំសូមអនុញ្ញាត
lực tật chất cho đôi chì sản xuất tập trình mình nè sản xuất tốc lạc tập hiệp aoi cơ xuông phòng miên cho đôi chì sản phẩm bàn chấm yên bẹp bòn được nông ca phơ kẹt ca nông ca riêp tròn đầm nà ca được nông ca đã sản xuất sẽ đẩy bình cho bạc sức tự phòng miên đi ở bàn tới ta mà với đại chỉ phải cả những cầu tốc là không chăn bị bòn phải mồi ní thôi nhóm dọc khơi thác tụ bay chia sẽ gây biến cho bạn đi mình toàn trở bàn ăn mát có vận tài dọn cả rì rõ thà bị báo đài ở không cả lực cầm bua để sức sẽ phép được không cả bắt đầu bỏ miền có đôi chỉ cả bắt đầu bỏ miền chôn xa thiên hạ chôn đi bây bắt đầu cứ cầm tài miền phép ra xa là vì mùi thường ngày của tầng ngày thôi cầm tài tụ lông tự lý chá ô con chá anh ai đâm chôn tự ở bôn ở nị tá จ้ะมีอะไรจะจ้องกล่าวที่ส่งใครนะจ้ะจ้ะบอกตั้งพูดย่อมย่อมช่องเลือกล่างปีสระสำคัญในสัตว์ตัวบ้านปอดเมียนนั่งจำพูอยู่จนเชื่อใจอยู่จนนังเชื่อประหลาดคืออยู่จนปัดยังเคยงานอุตสาหกรรมเชื่อเยอะงานเมียนอยู่จนจำนวนจานเพียรอยเหมือนแตนให้อยู่จนคือเชื่อภายในมวยสำคัญในการอภิวัตช่องส่วนบางยุบชนก็ตัวตัวบ้านสัตว์ตัวตัวบ้านปอนเบียนนั่งเป็นลิงบ้านในทางก็อาจมีระดับเพียบปราบปราณสัตว์ตัวตัวบ้านปอนเบียนนั่งก็อาจย่อแต่ลองคลายให้ย่อแต่พิจารณาให้อาจเหมือนเชิงเหมือนเตะในขนมจีบเพียบในโยบายกิจการซาเทียนนะก็โดยเฉพาะเหมือนเชิงเหมือนเตะต้องเลิกการผิดวัดไอเจดามในการทำมือทานไอเจดามจังยุบชนจีบใช้คือสำคัญมือเตี้ยคือยุบชนก็ก็บอกก็ตัวตัวบางปอนเบียนนั่งเป็นเล้งก็ไอโจรวมแต่ขนมกาอุติฮอทามเบียนกาปอนเบียนน้องปีอาฮารุปก็ได้กำจีบยิ่งโจสมาร์ดอนกำเฉลวยอาเซียนไอจีดามบอกก็ตัวตัวบางปอนเบียนนั่งเป็นเล้งซอฟต์ไซต์เตียงประเทศจังคืออยู่ไปจนก่อนไอดังปีปอนเบียนแต่ตอนแกอบรมนั่งภาษาจึงมุ่งจึงก่อนไอตื้อจ้าก่อนก่อนไอตัวบ้านในปอนเบียนแต่ตอนแกอบรมนั่งจ้าท้ายจังพูดจังคร้าคือสระสำคัญมวยเตี้ยคือนุ่งไปดามเบียนกาสอบสายบานติงเล้งเชียร์โปรวัดก่อนอาจประปรายในสตูตุบานปอดเบียนนั่งบานชราจึงมุ่งจังก่อนอาจจะเช็คมาเตะอยู่บ่อหรือบ่อก่อนจังบานในทางก่อนประปรายในสตูเช็คมาเตะนั่งการไต่ล้อจึงมุ่งในเดือนสั้นสุดนั่งคือมีใจในขนมฉบับจีนหรือฉบับอันแรกที่สลับไปทางกบขณีคือมีสตูเช็คมาเตะของสตูตุบานปอดเบียนจ้าจังยมเรียนปอบปันนั่งจ้าคนชราหนิตาจุนเตอร์โลกบารมอยจ้าลูกพ่อไหมส้มคลายพอจ้าตาคนไหนขยมมาเรียนคลายใบจมูกตีมวยคือสนมโพตุสถาบันตาเทียนนะส้มเรื่องอะไรก็คนสมาชิกแอมแต่ขนมกาปอดปอร์มินซาเทียนนะจูนปิจิปรอไอบานครบจูนชุบไอเตตามาไว้ได้ตอนจูนตัวเจียไว้ได้ปิจิปรอไรต่อมที่ปีคือสนมโพตุជាបុរដ្ឋកម្ពុជាជាពិសេសគឺយុវជននឹងតែម្ដងយើងស្វែងយល់អំពីច្បាប់ស្វែងយល់អំពីសិទ្ធិទូព័ត៌មាននេះហើយយើងដើម្បីពង្រឹងពង្រីកអ្នកជំនាញរបស់យើងក៏ចូលរួមទៅក្នុងការអភិវឌ្ឍសង្គមរបស់កម្ពុជាយើងហើយនឹងទី3គឺសំណពោទៅខាងរាជរដ្ឋាភិបាលជាពិសេសគឺក្រសួងព័ត៌មាននេះគឺថាអាចជំរុញធ្វើម៉េចឲ្យការអនុម័តតាមនេះតាមឆ្នាំឬក៏ថាត្រឹមតែដល់ឆ្នាំ2021បាទសូមអរគុណចាអរគុណច្រើនលោកបារមីចាអរគុណច្រើនដល់វាគ្មិនទាំង3រូបដែលបានផ្ដល់កិត្តិយសចូលរួមនៅក្នុងកម្មវិធីវិទ្យុសំណួរកម្ពុជាហើយអរគុណទៅដល់អ្នកស្ដាប់ផងដែរនិងអ្នកទស្សនាផងដែរចាជូនពរលោកលោកស្រីជួបតែសេចក្តីសុខនិងសេចក្តីចម្រើនជៀសវាងការឆ្លងនៅជំងឺ COVID-19 នេះផងដែរចា៎ហើយនឹងខ្ញុំសហការីរួមទាំងនាងខ្ញុំនិងសហការីរួមទាំងប្រិមិត្តសុំទោសវិរុវាគ្មិនសូមគោរពលាចា៎កម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជានឹងចាប់ផ្សាយឡើងវិញនៅវិទ្យុ Sweet FM 93.25 MHz នៅខេត្តកំពតវេលាម៉ោង5រហូតដល់ម៉ោង6ល្ងាចឬលោកអ្នកអាចចូលស្ដាប់តាមរយៈគេហទំព័ររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា cchrcambodia.org/khmer/radio សូមអរគុណ